បាទជម្រាបសួរបងប្អូនអ្នកគ្នាដែលជាអតិជនរបស់ស្មារតីរបស់ Shopee Care បាទថ្ងៃនេះយើងនឹងមានដ្រូនមួយគ្រឿងទៀតដែលដាក់ផ្ញើជូនដល់បងស្រីនៅខាងកំពង់ឆ្នាំងដ្រូននេះឈ្មោះថា S91 Evo បងប្អូនអ្នកគ្នាបាទនិយាយពីតម្លៃរបស់វាគឺត្រឹមតែ25ដុល្លារតែប៉ុណ្ណោះគឺឈុតថ្ម2ហើយក្នុងចំណោមថ្ម2របស់វាមានថ្ម1អាចលេងបានប្រហែលជា5 10នាទីថ្មមួយទៀតអាចលេងបានប្រហែលជាទុក10នាទីអូខេអញ្ចឹងយើងនឹងធ្វើការ testing ជូនគាត់បន្តិចទៀតហើយខ្ញុំបានតែងតែជំរាបជូនដល់បងប្អូនទាំងអស់គ្នារួចមកហើយថារាល់ product ទាំងអស់មុននឹងយើងដាក់ចេញជូនដល់បងប្អូនយើងនៅតាមខេត្តខ្ញុំតែងតែធ្វើការ testing ជូនគាត់ដើម្បីធានាថា drone នេះគឺมันមានបញ្ហាហើយយកទៅដៃយកទៅដល់ដៃគាត់គឺគាត់អាចលេងបានតែម្ដងអូខេអញ្ចឹងយើងនឹង check ទាំងអស់គ្នាបងប្អូនគ្នាកាមេរ៉ាមែនខាត់មុខទីមកបាទអញ្ចឹង drone នេះខ្ញុំបានបញ្ជាក់ហើយគឺ drone S91 Evo សម្រាប់ drone នេះគឺវាស្អាតស្អាតមែនទែនបាទហើយបងស្រីគាត់យកពណ៌ខ្មៅហើយយកឲ្យកូនរបស់គាត់លេងហើយបាទដៃរបស់វាគឺតឹងអញ្ចឹងបាទហើយបងប្អូនមុននឹងលេងបងប្អូនត្រូវធានាថាបងប្អូនត្រូវសាកថ្មវាជាមុនសិនណាបងប្អូនគ្នាបាទហើយថ្មតេឡេគឺយើងថែមដាក់ជូនតែម្ដងចំនួន3គ្រាប់ដាក់ជូនគាត់ថ្មនេះអាចប្រើបានប្រហែលជាខ្ទង់4 10ដងដែរបាទលេងអស់យើងកបតចោលទៅដាក់ធុងសម្រាប់មើលធំទៅទៅហើយយើងទិញអាថ្មណាដែលល្អប្រើយកមកដាក់មកបងប្អូនគ្នាបាទអូខេហើយសម្រាប់ drone នេះបងប្អូនជាប្រភេទ drone ដែលយើងរៀនលេងរៀនប្រើទេបាទអញ្ចឹងជឿសួរថាតើកាមេរ៉ាវាច្បាស់អត់ចំនួននេះបងប្អូនយើងមួយចំនួនតែសួរដដែលដដែលហើយសម្រាប់ពពួកតម្លៃ drone ណាបងប្អូនគ្នាតម្លៃក្រោម50ដុល្លារអីហ្នឹងគឺពពួក drone ដែលយើងរៀនលេងរៀនប្រើទេអញ្ចឹងការកម្រិតនៃកាមេរ៉ារបស់វាគឺនៅមានកម្រិតឆ្ងាយបាទនៅមានកម្រិតឆ្ងាយយើងអាចថតបានយើងអាចបានប៉ុន្តែសុខថាឲ្យវាច្បាស់ប៉ុណ្ណានោះគឺវាយកទៅប្រើប្រាស់អីមិនកើតទេបាទនិយាយពីរយៈកម្ពស់រយៈចម្ងាយក៏ដូចគ្នាដែរយើងថាបានហោះបានក្រោម30ម៉ែត្រយើងលេង10 20ម៉ែត្រអីអូខេលេងអត់បញ្ហាទេហើយរយៈចម្ងាយយើងលេងក្រោម80ម៉ែត្រអីបានspec នៃ drone នេះអាចលេងដល់បាន100ម៉ែត្រជាងបងប្អូនគ្នាប៉ុន្តែសម្រាប់ខ្ញុំមិនដែលណែនាំបងប្អូនទាំងនេះឲ្យលេងឆ្ងាយពីទេពីព្រោះអីខ្ញុំយល់ឃើញថាវាជាប្រភេទ drone ដែលមិនមាន GPS ហើយវាហោះរបស់វាចង់ឲ្យហោះវាធ្វើយ៉ាងម៉េចឲ្យបងប្អូនទាំងអស់គ្នាលេងឲ្យបានយូរបាទមិនចង់ឲ្យបងប្អូនហោះឆ្ងាយពីអីពីទៅសម្រាប់ drone វាហោះមានបញ្ហាហោះចោលបងប្អូនទាំងអស់គ្នាបាត់សួរថាអ្នកលក់មានអារម្មណ៍បែបម៉េចមិនមែនមានអារម្មណ៍សុខចិត្តដើម្បីឲ្យបងប្អូនទិញឡើងវិញណាបងប្អូននេះគឺមានអារម្មណ៍សេតជាមួយបងប្អូនតែម្ដងបាទចូលរួមសោកស្ដាយអញ្ចឹងសម្រាប់ drone ធានាថាបងប្អូនសាកថ្មហើយចង់ជម្រាបដែរមួយឈុតរបស់វាមានអីខ្លះនេះពពួក drone S81 Evo នេះណាវាមានអាប្រដាប់ការពារស្លាបវាចំនួន4ទៀតបងប្អូននេះស្លាបសគួរចំនួន4ស្លាបមាន AP BP បាទមានទូលវិសមានខ្សែសាកអញ្ចឹងទៅណាបាទហើយតេឡេរបស់យើងនៅពេលយើងបើកវាអញ្ចឹងហើយវាអត់តន់ភ្ជាប់គ្នាទេបងប្អូនគ្នាអញ្ចឹងដើម្បីភ្ជាប់គ្នាបានបងត្រូវរុញទៅលើមួយមកក្រោមមួយនោះវាជាប់គ្នាបាទហើយការ reset មុននឹងបង្ហោះ drone នេះគឺបងប្អូនត្រូវ reset ឡើងនេះមាន calibration geography នេះយើងអានេះ function ជាធម្មតាបើសិនជា function drone មាន GPS គេថា geography calibration ប៉ុន្តែបើ function នៃ drone នេះគឺជា function reset បាទយើង reset វាមក2ទៅ3ដងមកមុននឹងបង្ហោះបាទអញ្ចឹងការបង្ហោះរបស់យើងគឺងាយស្រួលទេរុញទៅលើមួយគឺហោះតែម្ដងទីមួយក្រុមគឺបន្លត់បាទអញ្ចឹងសម្រាប់ការ detail នៃការប្រើប្រាស់នៃ drone S91 Evo នេះគឺខ្ញុំបាន detail រួចមកហើយរបៀបក្នុងការប្រើប្រាស់របស់វាអូខេអញ្ចឹងយើងនឹង testing ទាំងអស់គ្នាបាទបងប្អូនអ្នកនេះឃើញហើយគឺវាហោះ smooth មែនទែនសម្រាប់ drone នេះណាបាទ hot smooth មែនតើសម្រាប់ drone នេះបងប្អូនគ្នាវាអត់មានភ្លើងនៅនឹងដៃវាទេអញ្ចឹងតានាថាចេះពពួក drone ដែរមិនមានភ្លើងនៅដៃវាណាបងប្អូនគ្នាយើងគិតតែបង្ហោះពេលយប់វាអត់សូវស្អាតក៏ពិតមែនប៉ុន្តែបើយើងនិយាយពីភាពធន់របស់វាគឺធន់ជាងពពួក drone ដែរមានភ្លើងនៅនឹងដៃមូលហេតុអីដែលខ្ញុំថាធន់ជាងដោយសារចេះយើងមានបទពិសោធន៍ច្រើនពពួក drone ដែរមានភ្លើងនៅនឹងដៃណាបងប្អូនគ្នាបើសិនណាជាចូលទឹកនៅក្នុង chip មួយនៅក្នុងដៃធ្វើឲ្យឈីកនៃដៃនេះវាឆ្លងនោះគឺ drone នឹងខូចដៃតែម្ដង
ប៉ុន្តែនេះអត់ទេបងប្រឹងនេះដៃរបស់វាគឺមានតែខ្សែភ្លើងសុទ្ធជាមួយនឹងបូមីនរបស់វាតែម្ដងអញ្ចឹងបើយើងនិយាយពីការធានាគឺវាធានាជាងពពួកដ្រូនដែលមានភ្លើងនៅខាងដៃបាទហើយយើងនិយាយពី smooth គឺដ្រូន smooth មែនតើនឹងឯងបងប្អូនគ្នាសម្រាប់ drone នេះគឺវាធន់មែនតើបាទវាស័ក្តិសមសម្រាប់យើងយកទៅរៀនលេងដបងណាបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ drone ដែលរៀនលេងដបងតម្លៃធូធូបែបនេះគឺបងប្អូនអាចលេងបានហើយសម្រាប់ថ្មមកគាត់តែខ្ញុំទើបតែដាក់នេះថ្មនេះអាចលេងបានប្រហែលជាចិត្ត15នាទីបងប្អូនគ្នាពីព្រួយកម្លាំងថ្មមួយនេះគឺ 3.7 V 2600 mAh ម៉ោងហើយថ្មមួយទៀតគឺលេងបានប្រហែលជាចិត្ត10នាទីទេបាទពីព្រួយកម្លាំងរបស់វា 3.7 V 1800 mAh ម៉ោងបាទអូខេយើងនឹងតម្លាក់ drone នេះចុះមកដើម្បីធ្វើការ testing នៅកាមេរ៉ារបស់វាម្ដងបាទជាធម្មតាបងប្អូនគ្នាយើងធ្វើការ testing នៅកាមេរ៉ារបស់វាអញ្ចឹងបងប្អូនត្រូវចូលក្នុង Wi-Fi សិនដើម្បី connect drone app នៃ drone របស់យើងខ្ញុំចូល Wi-Fi ខ្ញុំឃើញពាក្យនេះ flow នេះអញ្ចឹងខ្ញុំចុចលើវាមកអានេះគាត់ចង់បញ្ជាក់ទេថាមុននឹងយើងដាក់ចេញជូនដល់បងប្អូនអ្នកគ្នាតាមខេតក្តីនៅម្ពឹងក្តីគឺយើងតែងតែធ្វើការ testing ជូនបែបហ្នឹងបាទដើម្បីធានាបានថា drone ដែលយើងយកជូនដល់បងប្អូនទាំងអស់គ្នាគឺมันមានបញ្ហាបាទมันមានបញ្ហាមានថាបងប្អូនអាចប្រើប្រាស់បានជាមានថា drone របស់យើងគឺយើង testing នៅកាមេរ៉ាគឺយើងដើរធម្មតាឲ្យមកស្អាតអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានប៉ុណ្្នឹងទេបងប្អូនទាំងគ្នាហើយក៏សូមគោរពអរគុណបងប្អូនទាំងគ្នាច្រើនដែលតែងតែគាំទ្រនៅ Smart Robot Shop Pick តាំងពីដើមរហូតដល់ពេលបច្ចុប្បន្នបាទជំរាបលាបងប្អូនទាំងគ្នាបាយបាយ